សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនណាខ្លះដែលមានភាពពិបាកក្នុងការរៀនគីមីសរីរាង្គឥឡូវយើងមករៀនជាមួយនឹងអ្នកគ្រូទាំងអស់គ្នាពីតិចនិចក្នុងការរៀនគីមីសរីរាង្គថាធ្វើម៉េចឲ្យយើងឆាប់ចេះនៅគីមីសរីរាង្គចានេះជាតិចនិចក្នុងការរៀនគីមីសរីរាង្គដែលជំហានដំបូងគឺយើងត្រូវតែចេះពពោះអស់នេះសិនចាដែលមានន័យថាយើងត្រូវចេះចំនួនកាបោនសិនពីព្រោះការហៅឈ្មោះរបស់គីមីសរីរាង្គគឺយើងហៅតែឈ្មោះកាបោននេះត្រូវអត់អញ្ចឹងយើងមើលចំនួនកាបោន1ឈ្មោះរបស់វាគឺមេកាបោន2ឈ្មោះរបស់វាគឺអេអញ្ចឹងទៅហើយអក្សរនៅចុងកតុយនេះមានន័យថាជាសំឡេងឬក៏ជាអក្សរសម្រាប់ភ្ជាប់ទៅឈ្មោះនៅពេលដែលយើងចង់បានឈ្មោះគីមីសរីរាង្គអីមួយយើងយកអានឹងទៅភ្ជាប់ជាមួយនឹងបច្ឆិមបទរបស់វាដើម្បីងាយស្រួលនិងមានភាពងាយស្រួលក្នុងការហៅឈ្មោះរបស់វាចា៎អញ្ចឹងយើងធ្វើម៉េចទន្ទេញឲ្យចាំនៅបបបត្តិឬក៏ចំនួនកាបោនទាំងអស់នេះមុននឹងយើងចូលទៅដល់គីមីសរីរាង្គតែពេលយើងចាំហើយនោះយើងនឹងផ្លាយយីថាអូតាមពិតគីមីសរីរាង្គកន្លឹះវាកន្លែងនឹងសោះចា៎ហើយចា៎ទាំងអស់នេះគឺយើងទន្ទេញវាឲ្យចាំមកបន្តមកទៀតអសចុងកតុយនេះវាមានសំឡេងអនៅពេលដែលយើងផ្សំជាមួយនឹងនៅពេលដែលយើងហៅឈ្មោះរបស់ពពកអាកានចា៎ប៉ុន្តែនៅវាមានសំឡេងអនៅពេលដែលយើងហើយឈ្មោះពពុះអាគីលចាអញ្ចឹងវីដេអូអ្នកគ្រូនៅថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នាឲ្យមានភាពងាយស្រួលក្នុងការរៀនគីមីសរីរាង្គហើយបើសិនណាជាបងប្អូនចង់ឲ្យអ្នកគ្រូបង្ហាញនៅអ្វីបន្ថែមទៀតបងប្អូនអាចខមមិននៅខាងក្រោមវីដេអូបានហើយបងប្អូនរងចាំតាមដានវីដេអូអ្នកគ្រូក្រោយៗទៀតថាតើអ្នកគ្រូមានអ្វីដើម្បីមកបង្ហាញបងប្អូនចាជម្រាបលា